រុស្ស៊ីចល័តយន្តហោះចម្បាំងចេញឲ្យឆ្ងាយពីព្រំដែនជាប់នឹងព្រំដែននៃប្រទេសអ៊ុយក្រែនដែលគិតថាមហាអំណាចនេះបារម្ភពីការវាយប្រហារពីសំណាក់យន្តហោះចម្បាំង F-16ដែលពួកប្រចាំប្រទេសទើបបញ្ជូនទៅដល់អ៊ុយក្រែននៅពេលថ្មីៗនេះ ការពីប្រមាណថ្ងៃមកនេះសេចក្តីរាយការណ៍ជាច្រើនមានទាំងសារព័ត៌មានឬ ការដែលរុស្ស៊ីសម្រេចដូចនេះត្រូវបានសារព័ត៌មានទេលេក្រាមស្រង់ប្រភពរបស់ពួកមន្ត្រីរុស្ស៊ីឲ្យដឹងថារុស្ស៊ីធ្វើការបំលាស់ទីយន្តហោះចម្បាំងក៏ដូចជាធ្វើការបំលាស់ទីនាវាចម្បាំងនៅឈូងសមុទ្រខ្មៅនោះវាជារឿងដែររុស្ស៊ីមានសមត្ថភាពក្នុងការប្រើប្រាស់យន្តហោះទាំងនេះមិនបាច់គិតនឹងចំណុចនៃសារព័ត៌មានជួបមកពេកនោះទី ប៉ុន្តែជាមួយគ្នានេះក៏មានសេចក្តីរាយការណ៍មកថាប្រព័ន្ធការពារដែនការរបស់រុស្ស៊ីបែរជារុស្ស៊ីមិនដកចេញឆ្ងាយពីព្រំដែនដូចយន្តហោះចម្បាំងនោះទីគឺរុស្ស៊ីរំកិលទៅជួបមុខកាន់តែជ្រៅថែមទៀតអ៊ុយក្រែនតែងតែបើកការវាយប្រហាររយៈពេលប្រមាណថ្ងៃមកនេះ វាយប្រហារចូលយ៉ាងជ្រៅនៅក្នុងទឹកដីនៃប្រទេសរុស្ស៊ីប៉ុន្តែដ្រូនរបស់អ៊ុយក្រែនមិនបានធ្វើការវាយប្រហារគៀកនឹងព្រំដែនរុស្ស៊ីនិងអ៊ុយក្រែននោះទេដ្រូនរបស់អ៊ុយក្រែនបង្ហោះទៅយ៉ាងជ្រៅនៃខាងក្នុងនៃទឹកដីរុស្ស៊ីគឺសំដៅវាយប្រហារទីតាំងរបស់យន្តហោះចម្បាំងរបស់រុស្ស៊ីនោះហើយ អ្វីដែលរុស្ស៊ីដកយន្តហោះចម្បាំងរបស់ខ្លួនចេញឲ្យឆ្ងាយពីព្រំដែននៃប្រទេសអ៊ុយក្រែននេះគឺរុស្ស៊ីមិនមែនបារម្ភពីការវាយប្រហារដោយដ្រូនរបស់អ៊ុយក្រែននោះទេគឺរុស្ស៊ីបារម្ភពីការវាយប្រហារដោយយន្តហោះចម្បាំង F-16ដែលយន្តហោះចម្បាំង F-16នេះវាមកដល់ដៃអ៊ុយក្រែនទៅហើយវាអាចបើកការវាយប្រហារដោយបាញ់គ្រាប់មីស៊ីលរបស់វាធ្លាក់ចូលគោលដៅជាច្រើន ត្រឹមតែនៅក្នុងទឹកដីនៃប្រទេសអ៊ុយក្រែននោះទីវាអាចបាញ់យ៉ាងងាយបំផុតធ្លាក់ខាងក្នុងបន្តិចនៃទឹកដីរបស់រុស្ស៊ីដែលមានព្រំដែនជាប់នឹងអ៊ុយក្រែនដែលអ្នកជំនាញអះអាងដូចនេះបើយោងតាមសារព័ត៌មានទេលេក្រាបដដែលនេះគឺរុស្ស៊ីដកយន្តហោះចម្បាំងទៅដាក់ពង្រាយខាងក្នុងដល់ជ្រៅនៃប្រទេសរបស់ខ្លួននោះគឺចម្ងាយប្រមាណជា130ម៉ាយឬជាង200គីឡូម៉ែត្រឆ្ងាយពីព្រំដែននៃប្រទេសអ៊ុយក្រែន យន្តហោះប្រភេទZU-34ជាប្រភេទយន្តហោះទម្លាក់គ្រាប់បែករបស់មហាអំណាចនេះតាមសេចក្តីរាយការណ៍ដឹងថាបានឆ្លាតចេញពីមូលដ្ឋានរបស់វាហើយនៅពេលនេះគឺប្រមាណថ្ងៃប៉ុណ្ណោះនៃការមកដល់យន្តហោះចម្បាំងដែលពួកប្រចាំប្រទេសផ្ដល់ទៅឲ្យអ៊ុយក្រែនគឺ F-16ក្រុមអ្នកស្រាវជ្រាវយល់ឃើញថាការដែលរុស្ស៊ីដកយន្តហោះចម្បាំងរបស់ខ្លួនចេញឲ្យឆ្ងាយពីផ្នែកមួយនៃព្រំដែនប្រទេសអ៊ុយក្រែននោះ គឺរុស្ស៊ីមិនត្រឹមតែបារម្ភពីការវាយប្រហារមីស៊ីលចេញពីយន្តហោះចម្បាំង F-16 របស់អ៊ុយក្រែនដែលពួកបច្ចាំប្រទេសផ្ដល់ឲ្យនោះទីគឺរុស្ស៊ីបារម្ភខ្លាំងថែមទៀតនោះគឺគ្រាប់មីស៊ីលអាតាប់គ្រាប់មីស៊ីលស្តូមសាដូជំនួយរបស់សហរដ្ឋអាមេរិកអង់គ្លេសគ្រាប់មីស៊ីលរបស់បារាំង Escape ដែលវាមានលទ្ធភាពក្នុងការបាញ់ចូលខាងក្នុងនៃទឹកដីរបស់រុស្ស៊ី ថ្មីៗនេះក្រសួងការពារជាតិអង់គ្លេសបានប្រកាសពីការផ្តល់សិទ្ធិឲ្យអ៊ុយក្រែនប្រើប្រាស់មីស៊ីលស្តូមសាដូរបស់អង់គ្លេសអាចបាញ់ចូលខាងក្នុងទឹកដីរបស់រុស្ស៊ីដោយមិនគិតត្រឹមតែជាប់ព្រំដែននៃប្រទេសរុស្ស៊ីនោះទេគឺអាចបើកការវាយប្រហារចូលជ្រៅបំផុតនៃទឹកដីរបស់រុស្ស៊ីក៏បានផងដែរតាមលទ្ធភាពនិងសមត្ថភាពរបស់កងទ័ពអ៊ុយក្រែន ការវិធ្វើនេះមូលដ្ឋានតបអាការរបស់រុស្ស៊ីដែលស្ទុកដោយយន្តហោះទម្លាក់គ្រាប់បែកទូ22នៅខាងក្នុងនៃទឹកដីរបស់រុស្ស៊ីក្រុងការវាយប្រហារដោយដ្រូនរបស់អ៊ុយក្រែនផងដែររត់ដល់ដ្រូនរបស់អ៊ុយក្រែននោះបើការវាយប្រហារចំមូលដ្ឋានរបស់ទូ22នេះបណ្ដាលឲ្យឆេះយន្តហោះទម្លាក់គ្រាប់បែកខ្នាតធំរបស់រុស្ស៊ីនេះមួយគ្រឹះ ក្នុងមកអ៊ុយក្រែនបានបញ្ចេញដ្រូនបើកការវាយប្រហារចូលខាងក្នុងនៃទឹកដីរុស្ស៊ីក៏វាយប៉ះចំយន្តហោះចម្បាំងប្រភេទZU-57ផងដែរតែក្រុមអ្នកសិក្សាសង្គ្រាមយល់ឃើញថារុស្ស៊ីដែលចល័តយន្តហោះចម្បាំងរបស់ខ្លួនចាក់ចេញឲ្យឆ្ងាយពីផ្នែកមួយនៃខាងក្នុងទឹកដីរបស់រុស្ស៊ីជាប់នឹងអ៊ុយក្រែននេះគឺបារម្ភខ្លាំងបំផុតអាចបារម្ភពីការដែលអ៊ុយក្រែនឆក់យក F-16ហោះហើរលើសមរភូមិផ្ទាល់ហើយបើកការវាយប្រហារចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ីដែលគ្រាប់មីស៊ីលបំពាក់ F-16
ប្រទេសនេះអ៊ុយក្រែនកំពុងតែសម្លឹងថាតើទីតាំងណាខ្លះដែលត្រូវកាត់ផ្តាច់មធ្យោបាយពង្រឹងស្មារតីរបស់កងទ័ពរុស្ស៊ីគឺត្រូវតែកំទេចឲ្យបាននៅពេលនេះជាមួយនឹងការដែរអាចដល់6អាចមានប្រសិទ្ធភាពក្នុងការវាយលុកលើទីតាំងរបស់កងទ័ពរុស្ស៊ី F16ជាយន្តហោះចម្បាំងផលិតនៅសហរដ្ឋអាមេរិកវាជាប្រភេទយន្តហោះដែលពេញនិយមរបស់ពួកបច្ចាំប្រទេសនិងសម្ព័ន្ធរបស់អាមេរិកដែលត្រូវការយន្តហោះប្រភេទនេះយ៉ាងខ្លាំង F16មានភាពសកម្មបត់បែនយ៉ាងលឿនវាអាចហោះខ្ពស់ហើយបើកការវាយប្រហារបានផងដែរ វាបំពាក់ដោយគ្រាប់មីស៊ីល6គ្រាប់ក្នុងការហោះហើរម្តងម្តងវាក៏អាចទាញទម្លាក់គ្រាប់បែកបានទៀតផង មិនតែប៉ុណ្ណោះមីស៊ីលបានបំពាក់ឲ្យ F16 នេះអាមេរិកបានបញ្ជូនទៅដល់ដៃរបស់ទ័ពអាកាសអ៊ុយក្រែនហើយវាអាចបាញ់រយៈចម្ងាយឆ្ងាយបានទៀតផងហើយលម្បឿនលឿនទៀតផងដែលមិនងាយប្រព័ន្ធមីស៊ីលរបស់រុស្ស៊ីចាប់បាននោះទេ តាមសេចក្តីរាយការណ៍បានដឹងថាអ៊ុយក្រែនទើបទទួលបានF16ចំនួន6គ្រឿងតែប៉ុណ្ណោះ ពេលនេះអ៊ុយក្រែនត្រូវបានរាយការណ៍មកថាកំពុងតែសាកល្បងក្នុងការហោះហើរ F16 ក្នុងគោលដៅមួយដែលគេថាត្រៀមដើម្បីបើកយុទ្ធនាការរបស់យន្តហោះចម្បាំងមួយនេះ អ៊ុយក្រែនត្រូវការយន្តហោះចម្បាំងប្រភេទនេះរហូតដល់ទៅ130គ្រឿង តែប្រទេសហូឡង់ដាណាម៉ាកនឹងបញ្ជូនទៅឲ្យអ៊ុយក្រែនត្រឹមតែ 20 គ្រឿងប៉ុណ្ណោះសម្រាប់ឆ្នាំ 2024 នេះមូលដ្ឋានរបស់ F16 ដើមឡើយអ៊ុយក្រែនទាមទារឲ្យនៅក្រៅប្រទេសគឺនៅក្រៅប្រទេសអ៊ុយក្រែន តែទីបំផុតសហរដ្ឋអាមេរិកនិងពួកប្រចាំប្រទេសមិនយល់ស្របនោះទេគឺត្រូវតែពង្រាយ F16 នេះនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនផ្ទាល់តែម្ដងឥឡូវនេះតាមដំណឹងមកថា F16 ដែលទៅដល់ដៃអ៊ុយក្រែនកាលពីថ្ងៃទី31កក្កដានោះវាទទួលបានការគាំពារដោយប្រព័ន្ធការពារដែនអាកាស Patriot ដែលសហរដ្ឋអាមេរិកទើបបញ្ជូនទៅឲ្យថ្មីៗនេះចំនួន5គ្រឿង ដែលមើលទៅ F16 មូលដ្ឋានរបស់វានៅភាគខាងលិចនៃប្រទេសអ៊ុយក្រែនទំនងនឹងទទួលបានការការពារដោយប្រព័ន្ធ Patriot មកដល់ពេលនេះសង្គ្រាមចូលដល់ជាង 29 ខែហើយក្រុមអ្នកសិក្សាសង្គ្រាមមើលឃើញថារុស្ស៊ីទំនងពិបាកក្នុងការវាយលុកចូលទៅខាងក្នុងនៃទឹកដីអ៊ុយក្រែននៅពេលដែរអ៊ុយក្រែនអាចមានសមត្ថភាពខ្លាំងក្នុងការប្រើប្រាស់ F16 នេះហើយរុស្ស៊ីក៏អាចគិតបារម្ភយ៉ាងខ្លាំងនៃភាពគ្រោះថ្នាក់របស់ខ្លួនជាមួយនឹងគ្រាប់មីស៊ីលរបស់ F16 តែអ្វីដែលសំខាន់នោះគឺថារុស្ស៊ីមិនអាចចាញ់អ៊ុយក្រែនងាយៗនោះទេបើទោះជារុស្ស៊ីបាត់បង់ទ័ពហក់ឡើងជាង 700,000 នាក់ក៏ដោយនោះគឺរុស្ស៊ីនៅមានទ័ពសកម្មទ័ពប្រយុទ្ធប្រមាណជាង70,000នាក់ថែមទៀត រុស្ស៊ីត្រូវបានរាយការណ៍មកថាមានទ័ពប្រយុទ្ធរបស់ខ្លួនរហូតដល់ទៅ1,330,000នាក់សារព័ត៌មានអេកូណូមីបានចុះផ្សាយថារុស្ស៊ីបាត់បង់កងទ័ពរបស់ខ្លួនកើនឡើងដល់ទៅជាង70,000នាក់អេកូណូមីបានស្រង់ប្រភពនៃក្រុមអ្នកស្រាវជ្រាវអំពីស្ថានភាពសង្គ្រាមរុស្ស៊ីនៅលើទឹកដីអ៊ុយក្រែន